ានិសង្សរបស់វិបស្សនាធ្វើឲ្យយើងហាមបាននៅចំណង់តណ្ហាហើយមានសេចក្តីសុខក្នុងការទទួលសច្ចៈរស់ដែលបានចូលមកដល់ជីវិតយ៉ាងត្រឹមត្រូវតាមហេតុដែលមានជាធម្មតានៃលោកនេះរមែងមានការប្រែប្រួលអស់ទៅសូន្យទៅជាធម្មតាប៉ុន្តែការពិតជាសច្ចៈមិនបានបាត់បង់ទៅក្នុងពេលណាវេលាណានោះឡើយគឺនៅជាអារម្មណ៍នៃសេចក្តីសុខក្នុងវិបស្សនាញាណជានិច្ចការឲ្យអភ័យគឺជាអិសរភាពនៃជីវិតដែលបានរួចអំពីត្រង់នៃការចងពៀរកុំមើលរំលងចិត្តខ្លួនឯងរាល់ពេលដែលយើងកើតទុក្ខផ្លូវចិត្តកុំចេះតែបន្ទោសរឿងខាងក្រៅត្រូវបែរមកមើលចិត្តខ្លួនឯងដែលបើកឱកាសឲ្យសេចក្តីទុក្ខចូលមកសម្ដែងតួក្នុងរោងគឺចិត្តនឹងឯងរឿងខាងក្រៅយើងគ្មានសិទ្ធិទៅហាមឃាត់កុំឲ្យគេធ្វើអ្វីអាក្រក់អាក្រក់ដាក់យើងឬឲ្យគេនិយាយតែរឿងពិតល្អល្អឲ្យយើងបានឡើយយើងគ្រប់គ្រងបង្កប់បញ្ជាអ្នកដតីមិនបានតែអ្វីដែលយើងធ្វើបានគឺថែរក្សាចិត្តរបស់យើងឲ្យល្អកុំបើកឱកាសឲ្យសេចក្តីទុក្ខចូលមកសម្ដែងតួឡើយអ្វីដែលគួរក្រេបគឺសច្ចៈអ្វីដែលគួរដាក់គឺសង្ខារអ្វីដែលគួរធ្វើគឺប្រមាចារអ្វីដែលគួរផ្ងារគឺព្រះសទ្ធម្មសេចក្តីសុខដែលកើតឡើងបានកណ្ដាលនៃសេចក្តីទុក្ខក្នុងវដ្តសង្សារគឺសុខដែលកើតពីសតិបញ្ញាបញ្ហាត្រូវជាប់ក្រោមលុបព្រះពោ